ជម្រាបសួរប្រិយមិត្តនៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំនាំមកជូននូវចំណេះដឹងល្អល្អពាក់ព័ន្ធជាមួយនឹងការកេងស្រមុកមិនឈប់ការកេងស្រមុកបានលឿនបំផុតតាមរយៈដំណោះស្រាយងាយងាយប៉ុន្តែមានប្រសិទ្ធភាពខ្ពស់ទាំងនេះ1កេងផ្អៀងទៅម្ខាងប្រសិនបើអ្នកកេងផ្អៀងទៅម្ខាងគល់នៃអណ្ដាតក៏ដូចជាផ្នែកទន់នៃក្របោមាត់នឹងមិនធ្លាក់ចូលនៅក្នុងរបាំងបំពង់ករបស់អ្នកឡើយដូច្នេះឧបសគ្គដែលរារាំងធ្វើឲ្យអ្នកមានការលំបាកក្នុងការដកដង្ហើមហើយការបង្កើតសំឡេងស្រមុកគួរឲ្យរំខានគឺมันអាចនឹងកើតមាននោះទេ2ព្យាយាមសម្រកទម្ងន់ខ្លះក៏ព្រោះប្រសិនបើអ្នកធាត់លើទម្ងន់ពេកសួតនឹងករបស់អ្នកប្រកបជារារាំងធ្វើឲ្យមានការពិបាកដល់ការស្រូបយកខ្យល់ចូលឬដកដង្ហើមចូលមិនខានហើយចុងក្រោយបញ្ហានេះនឹងបង្កទៅជាការស្រមុក3សម្រួលរន្ធច្រមុះធ្វើជាញឹកញាប់ដូចជាការញីសំបោរនៅរាល់ពេលដែលមុនចូលគេងការដកដង្ហើមតាមរយៈមាត់ជាញឹកញយតែងតែបង្កទៅជាការស្រមុកដូច្នេះអ្នកគួរតែធ្វើយ៉ាងណាទម្លាប់ខ្លួនឯងឲ្យដកដង្ហើមចេញចូលតាមរន្ធច្រមុះហើយដើម្បីការពារប្រសើរនឹងការសម្រួលដល់ការដកដង្ហើមនោះអ្នកគួរតែបាញ់ស្ប្រាយដែលប្រើសម្រាប់សម្អាតផ្លូវដង្ហើមចូលក្នុងច្រមុះនៅពេលមុនចូលគេង4ឱសថធម្មជាតិតែស្លឹកកន្ទេលអាលស្លឹកកន្ទិចអាលគឺជាមានប្រសិទ្ធភាពខ្ពស់ជួយដល់ការបញ្ហានៃការកេងស្រមុកអ្វីដែលត្រូវធ្វើគឺគ្រាន់តែយកស្លឹករុក្ខជាតិកន្ទិចអាលស្ងួតឬក្រៀមចំនួន1ពែងទៅចាក់ចូលទៅក្នុងទឹកធម្មតាមួយចំនួន2ពែងហើយដាំទឹកឲ្យពុះសម្រាប់រយៈពេល10ទៅ15នាទីទទួលទានតែនេះឲ្យបានរៀងរាល់ថ្ងៃមុនចូលគេង5បោសសម្អាតធូលីដីឲ្យអស់ពីគ្រប់ក្នុងផ្ទះប្រសិនបើកម្មអាឡែស៊ីគឺជាមូលហេតុចម្បងមួយដែលបង្កឲ្យមានផលប៉ះពាល់ដល់ការគេងស្រមុកដូច្នេះវាពិតជាសំខាន់ខ្លាំងណាស់អ្នកគួរតែព្យាយាមបោសសម្អាតគ្រប់ក្រឡុកក្រលៀនក្នុងផ្ទះឲ្យបានស្អាតជាប្រចាំជាពិសេសនៅក្នុងបន្ទប់គេងតែម្ដងកុំភ្លេចឧស្សាហ៍បោសសម្អាតខ្នើយស្រោមពូកវាំងនូនជាដើមផង6ជួបពីគ្រូព្យាបាលជាមួយនឹងលោកគ្រូពេទ្យជំនាញពីព្រោះពេលខ្លះការស្រមុកអាចបណ្ដាលមកពីបញ្ហាជំងឺផ្សេងផ្សេងដូច្នេះអ្នកគួរតែទៅជួបពិនិត្យជាមួយនឹងអ្នកជំនាញផ្នែកវិជ្ជា7ពិនិត្យមើលលើបបរអាហារប្រចាំថ្ងៃរបស់អ្នកគឺការទទួលទានអាហារក៏អាចបង្កទៅជាការមានបញ្ហានៃការស្រមុកផងបានដែរឧទាហរណ៍ដូចជាការទទួលទានគ្រឿងស្រវឹងឬមួយការទទួលទានអាហារច្រើនពេកនៅមុនពេលចូលគេងជាតិអាល់កុលមានឥទ្ធិពលបន្ធូរបន្ថយសាច់ដុំបំពង់កដែលនឹងអាចធ្វើឲ្យការស្រមុកកាត់មានឡើងបាទអត្ថបទនេះពិតជាប្រសើរណាស់ដូច្នេះបងប្អូនដែលមានបញ្ហាស្រមុកយើងអាចធ្វើតាមវិធីនេះហើយបងប្អូនសង្ឃឹមថានឹងបានធូរស្បើយចំពោះអ្នកដែលស្រមុក
ដើម្បីទទួលបាននូវចំណេះដឹងនិងព័ត៌មានថ្មីៗសូម Subscribe និង Like សូមអរគុណនិងជម្រាបលា